សំពុលាជា10បិដកលេខ60ទំព័រ208 215និងអធិកថាព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់គង់ប្រថាប់នៅនាមហាវិហារប្រជាតពន្ធព្រះអង្គបានប្ររពព្រះនាងមល្លិការាជទេវីត្រាស់ព្រះធម៌ទេសនានេះមានពាក្យថាកាវេធមានាដូច្នេះជាដើមរឿងក្នុងបច្ចុប្បន្នមានយ៉ាងពិសាក្នុងកុម្មាសបណ្ឌិកជាដករឿងដោយសង្ខេបគឺដោយអនុភាពនៃការថ្វាយនំកុម៉ាស3ដុំរបស់ព្រះនាងមល្លិកាដល់ព្រះតថាគតព្រះនាងមល្លិកានោះក៏បានដល់នៅភាពជាព្រះអគ្គមហេសីនៃព្រះបាទបសេនទីកសលក្នុងថ្ងៃនោះឯងព្រះនាងដល់ព្រមដោយកល្យាណធម៌5ប្រការមានភ្ញាក់មុនជាដើមដល់ព្រមដោយញៀនមានការឆ្លៀសវៃជាឧបថាយិកានៃព្រះសម្មាសម្ពុទ្ធនិងគោរពព្រះស្វាមីបីដូចជាគោរពទេវតាគុណសម្បត្តិរបស់ព្រះនាងមល្លិកាបានប្រកាសដល់មនុស្សទាំងឡាយពេញព្រះនគរក្រោយមកថ្ងៃមួយភិក្ខុទាំងឡាយសន្ទនាគ្នាក្នុងសាលាធម្មសភាថាអវុសោទាំងឡាយបានឮដំណឹងមកថាព្រះនាងមល្លិកាទេវីជាអ្នកបរិបូរទៅដោយវត្តទ្រង់គោរពព្រះស្វាមីបីដូចជាគោរពទេវតាព្រះបរមសាស្តាស្ដេចយាងមកដល់ហើយទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយប្រជុំសន្ទនាគ្នាដោយរឿងអ្វីការដែលភិក្ខុទាំងឡាយក្រាបទូលដល់ព្រះអង្គហើយព្រះអង្គក៏បានត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងការឥឡូវនេះទេសូម្បីក្នុងជាតិមុនព្រះនាងមល្លិកានេះទ្រង់ក៏បានគោរពព្រះស្វាមីបីដូចជាគោរពទេវតាដូចគ្នាដែរហើយព្រះបរមសាស្តាទ្រង់ក៏បាននាំយកអតីតនិទានមកត្រាស់សម្ដែងដូចតទៅក្នុងអតីតកាលអរោះរបស់ព្រះបាទព្រហ្មទត្តក្នុងព្រះនគរពារាណសីទ្រង់ប្រណិមថាសត្ថិសេនកុមារព្រះរាជាទ្រង់ស្ថាបនានៅព្រះអរោះដែលមានវ័យចម្រើនហើយក្នុងតំណែងជាឧបរាជព្រះអគ្គមហេសីនៃព្រះសត្ថិសេនោះប្រណិមថាសំពុលាមានព្រះរូបឆោមប្រកបដោយលំអស្រីសួស្តីភោរផង់ស្រស់បំព្រងព្រមទៅដោយសរីរៈចែងចាំងប្រកបដោយអណ្ដាតប្រទីបដែលឆេះធ្លោក្នុងទីដែលមិនមានខ្យល់បក់ក្នុងគ្រាក្រោយមករោគឃ្លងបានកើតឡើងក្នុងសរីរៈនៃព្រះសោតិសេនដោយពួកពេទ្យមិនអាចនឹងព្យាបាលបានលោកដល់ឃ្លងនោះបែកព្រះឧបរាយក៏ជាបុគ្គលដែលពពួកជនក៏បីរង្គាដល់នៅការក្តៅក្រហាយព្រះសោតិសេនមានព្រះតម្រេះថារាជសម្បត្តិនឹងមានប្រយោជន៍អ្វីដល់យើងយើងនឹងទៅស្លាប់យ៉ាងអនាថាក្នុងព្រៃហើយក៏ក្រាបទូលព្រះរាជបិតាឲ្យទ្រង់ជ្រាបលះចោលនៅព្រះដំណាក់ចេញទៅព្រះនាងសំពុលាជាអគ្គមហេសីទោះបីព្រះសោតិសេនឲ្យត្រឡប់ដោយឧបាយផ្សេងផ្សេងយ៉ាងណាក៏មិនព្រមជាដាច់ខាតបានក្រាបទូលថាខ្ញុំម្ចាស់នឹងទៅបំរើព្រះស្វាមីក្នុងព្រៃហើយក៏ចេះតែតាមទៅព្រះសោតិសេនចូលទៅកាន់ព្រៃហើយសាងបណ្ណសាលានៅអាស្រ័យក្នុងទីដែលសម្បូរដោយមូលផ្លាផលមានម្លប់ត្រជាក់មានទឹកធ្លាក់ពីភ្នំព្រះជាធិតាជាព្រះជាយាទ្រង់បដិបត្តិទំនុកបំរុងព្រះស្វាមីដល់ក្រៃលែងពោលគឺព្រះនាងភ្ញាក់ហើយក្រោកពីព្រលឹមបោះសម្អាតអាស្រមបាត់ដងទឹកប្រាទឹកសោយយកមកទុក
ឲ្យគ្រប់គ្រាន់រៀបចំឈើជំរះព្រះតន់និងទឹកខ្ពុលព្រះអស់យកទៅថ្វាយការខ្ពុលព្រះអស់ហើយក៏បុកថ្នាំលាបដំបៅខ្លួននៃព្រះស្វាមីរួចហើយរៀបចំផលាផលដែលមានរសផ្អែមឆ្ងាញ់ថ្វាយព្រះស្វាមីសោយកាលព្រះស្វាមីសោយហើយខ្ពុលព្រះអស់និងលាងប្រហោះរួចស្រែកបាច់ទើបទូលថាបបិទ្ធព្រះស្វាមីអ្នកត្រូវទ្រង់នៅគុណដ៏ប្រសើរសូមទ្រង់កុំធ្វេសប្រហែសឡើយរួចហើយថ្វាយបង្គំព្រះស្វាមីនាំយកល្អីនិងដំពួកព្រមទាំងចប់ជីកចូលព្រៃស្វែងរកមូលផលាផលបានហើយទើបនាំយកមកតម្កល់ទុកដាក់ហើយយកអមទៅដងទឹកមកស្រង់ថ្វាយព្រះសោទសេនដែលជាព្រះស្វាមីដោះលៀងនឹងដៃដោយលំអិតផងផ្សេងផ្សេងរួចហើយថ្វាយផលាផលទៀតកាលដែលព្រះស្វាមីសោយស្រេចហើយព្រះនាងក៏ថ្វាយទឹកសោយជាទឹកដែលអត់ក្លិនផ្កាដល់ប្រសើរតែខ្លួនឯងបរិភោគតាមក្រោយស្រេចហើយរៀបចំទីសម្រាប់ផ្ទុំព្រះនាងជូតលាងព្រះបាទនិងច្របាច់សរីរៈកាយថ្វាយព្រះស្វាមីហើយព្រះនាងក៏ផ្ទុំក្បែរព្រះស្វាមីនោះឯងព្រះនាងសំពុលាប្រតិបត្តិព្រះសត្ថិសេនជាព្រះស្វាមីដោយសេចក្តីគោរពស្មោះនិងដោយការឆ្លៀវវៃរបស់ព្រះនាងដោយប្រកាសដូច្នេះឯងថ្ងៃមួយព្រះនាងទៅបេះផលាផលក្នុងព្រៃកំពុងទូលល្អីពេញដោយផ្លែឈើមកដល់ទឹកជ្រោះមួយយ៉ាងល្អក៏គិតថាយើងនឹងងូតទឹកព្រះនាងបានដាក់ល្អីចុះពីសីសាហើយចុះទៅស្រង់ទឹកដុសខាត់សរីរៈកាយរហូតដល់ព្រះវរកាយស្អាតល្អហើយទើបឡើងមកឈោស្លៀកដណ្ដប់នៅសម្ពត់ដែលត្បាញដោយសម្បកឈើនៃមាត់ទឹកនោះឯងខណៈនោះរស្មីនៃព្រះសរីរៈកាយរបស់ព្រះនាងជាហេតុឲ្យព្រៃនៅទីនោះមានពណ៌ស្អាតពេលនោះមានអសលម្នាក់ត្រាច់ស្វែងរកអាហារបានឃើញព្រះនាងសំពុលាក៏មានចិត្តប្រតិព័ទ្ធស្នេហាទៅពលគេថាពីគេថាដែលមានសេចក្តីថាមនាលនាងមានផ្លូវមូលនាងឈ្មោះអ្វីរងាញួរលើជ្រោះនៃភ្នំក្នុងព្រៃឈរនៅតែម្នាក់ឯងខ្លួនជាស្រីមនាលនាងមានអវយវៈត្រង់កណ្ដាលគូវាស់ដោយដៃចង្កេះរាវយើងសួរហើយនាងចូលប្រាប់នៅនាមនឹងផៅពងដល់យើងមនាលនាងកល្យាណីនាងជាអ្វីមនាលនាងដែលមានអវយវៈតែកណ្ដាលដ៏ល្អនាងជាធីតារបស់អ្នកណានាងញ៉ាំងព្រៃជាទីរីករាយដែលសីហៈនិងក្លាធំអាស្រ័យនៅឲ្យរុងរឿងមនាលនាងយើងឈ្មោះទានវៈសូមសំពះនាងសូមគោរពចំពោះនាងព្រះនាងសំពុលាបានស្ដាប់ពាក្យរបស់អាសិលនោះហើយបានពោលគេថាបីគេថាកន្លះដោយសេចក្តីថាអ្នកណាជាបុត្ររបស់ព្រះរាជាក្នុងដែនកាសីអ្នកផងតែងស្គាល់អ្នកនោះថាមានព្រះនាមសត្ថិសេនខ្ញុំឈ្មោះនាងសំពុលាជាភរិយារបស់ព្រះរាជាបុត្រព្រះនាមសត្ថិសេននោះបបិទ្ធទានវៈលោកចូលដឹងយ៉ាងនេះចុះបបិទ្ធលោកដោយចម្រើននាងខ្ញុំឈ្មោះសំពុលាសូមសំពះគោរពចំពោះលោកបបិទ្ធលោកដោយចម្រើនព្រះរាជាបុត្ររបស់ព្រះបាទវិទេហៈប្រឈួនក្តៅក្រហាយគង់នៅក្នុងព្រៃខ្ញុំជាស្រីម្នាក់ឯងបម្រើព្រះរាជាបុត្រដែលមានរោគបៀតបៀនមួយអង្គឯងនោះមិនតែប៉ុណ្ណោះនាងខ្ញុំត្រៃទៅដើម្បីស្វែងរកផ្លែឈើក្នុងព្រៃ
នាំយកនៅទឹកខ្មុំនិងសាច់ជារំពាររបស់មរិតនោះជាអាហារកាលបើមិនមានអាហារទេសរីររបស់ស្វាមីខ្ញុំនោះនឹងត្រមត្រូវមិនបានក្នុងថ្ងៃនេះដោយពិតតទៅជាពាក្យឆ្លើយឆ្លងរបស់អសលនិងព្រះនាងសម្ពុលាអសលពោលថាមនានាងសម្ពុលានាងធ្វើនៅការមូលមិត្តនិងបរិជាបត់ដែលប្រឈួនក្តៅក្រហាយមានរោគប៉ះពាល់នៅក្នុងព្រៃនោះធ្វើអ្វីខ្ញុំសូមជាផាសដែររបស់នាងព្រះនាងសម្ពុលាតបថានាងខ្ញុំរាប់ថាមានរូបស្អាតដូចមដេចកើតព្រោះខ្ញុំជាស្រីមានសេចក្តីសោគ្រប់សង្កត់និងមានអត្តធិបដល់លំបាកបបិទ្ធលោកដោយចម្រើនចូលលោកស្វែងរកស្រីឯទៀតដែលល្អជាងនាងខ្ញុំទៅអសលពោលថានាងចូលមកចុះចូលឡើងកាន់ភ្នំនេះប្រពន្ធរបស់យើងមាន400នាក់នាងចូលជាស្រីដ៏ប្រសើរជាងភរិយាទាំងនោះចូលសម្រេចតាមសេចក្តីប្រាថ្នាគ្រប់យ៉ាងមនានាងដោយចម្រើនមានពន្លឺដូចផ្កាយនាងប្រាថ្នាក្នុងចិត្តចំពោះវត្ថុណាវត្ថុទាំងអស់នោះរបស់ខ្ញុំមានកកកចូលនាងអភិរម្យជាមួយនឹងខ្ញុំក្នុងថ្ងៃនេះចុះមនានាងសម្ពុលាបើនាងមិនធ្វើជាមហេសីរបស់យើងទេនាងគួរជាអាហារក្នុងពេលព្រឹកនិងជាចំណីរបស់យើងពីព្រះហៀមព្រះបរមសាស្តាទ្រង់ត្រាស់ថាអសលឈ្មោះទានវៈមានភ្នួងសក់7ជាន់មានកំណាត់អាក្រក់មានចង្កូមជាអ្នកស៊ីនៅមនុស្សជាអាហារមានបានចាប់ព្រះនាងសម្ពុលានោះត្រង់ដើមដៃដែលមិនឃើញនៅទីពឹងក្នុងព្រៃព្រះនាងសម្ពុលាដែលបីសាច់អាក្រក់មានភ្នែកប្រកបដោយអាមិសគ្រប់សង្កត់ជាស្រីលុះក្នុងអំណាចនៃសត្រូវហើយក៏សោកសៅរកតែស្វាមីថាយៈស៊ីនៅខ្ញុំដោយហេតុណាហេតុនោះមិនមែនជាទុករបស់ខ្ញុំទេក្រែងតែព្រះហរតីនៃព្រះអាយបុត្ររបស់ខ្ញុំទៅជាប្រការដតីមានសេចក្តីប្រច័ណ្ឌឬសង្ស័យដោយប្រការផ្សេងផ្សេងដោយហេតុណាហេតុនោះទើបជាទុករបស់ខ្ញុំដោយពិតមិនមានពួកទេវតានៅគ្រប់គ្រងដោយពិតទាំងពួកទេវតាអ្នករសាលោកក្នុងលោកនេះក៏មិនមានដោយពិតទេវតាទាំងឡាយជាអ្នកហាមឃាត់នៅពួកជនដែលមិនសង្រួមដែលជាជនធ្វើការគំរាមកំហែងក៏មិនមានដោយពិតលំដាប់នោះដោយដូចជានុភាពរបស់ព្រះនាងពិភពនៃសកៈទេវរាជបណ្ឌុកំពលសិលាសនៈមានអាការៈក្តៅសកៈទេវរាជទ្រង់ពិចារណាមើលបានជ្រាបនៅហេតុការនោះហើយព្រះអង្គបានកាន់វិជ្ជរាវុធស្ដេចយាងមកដោយរហ័សទ្រង់ប្រថាប់ឈរឯដកអាកាសលើសីស័កនៃអសលហើយត្រាស់ដូច្នេះថាស្រីនេះជាស្រីមានយសជាស្រីប្រសើរជាងស្រីទាំងឡាយជាស្រីស្ងប់ស្ងៀមមានកិរិយាដ៏ស្មើមានដេចះរងរឿងដូចជាភ្លើងបើអ្នកឯងស៊ីនៅប្រណាងនេះក្បាលអ្នកឯងនឹងបែកជា7ភាគមិនខានអ្នកឯងចូលគុំធ្វើឲ្យព្រះនាងសម្ពុលាក្តៅក្រហាយជាទុកឡាយអ្នកឯងចូលលេងព្រះនាងទៅព្រោះព្រះនាងសម្ពុលាជាស្រីគោរពប្តីអាសលស្ដាប់ពាក្យរបស់ព្រះអានហើយទើបលេងព្រះនាងសម្ពុលាសកៈទេវរាជទ្រង់ព្រះតម្រិះថាអាសលនេះប្រកាសជាធ្វើដូច្នេះទៀតទើបទ្រង់ចងនៅអាសលនោះដោយចំណងទឹកយកទៅដល់ភ្នំទី3ទើបលេងឲ្យទៅនៅទីនោះដើម្បីកុំឲ្យមកវិញរួចហើយទ្រង់ប្រទានអាវាទដល់ព្រះនាងសម្ពុលាដោយអបមត្តធម៌ទើបស្ដេចយាងទៅកាន់ស្ថានរបស់ព្រះអង្គវិញច
ំពោះព្រះនាងសំភូលីរាជធីតាការដែលព្រះអាទិត្យអស់ស្ដង់គាត់ហើយក៏បានយាត្រាដោយប្រញាប់ដល់អាស្រមបាត់ដោយពន្លឺព្រះច័ន្ទព្រះបរមសាស្តាការដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនោះបានត្រាស់ព្រះគាថា8គាថាដែលមានសេចក្តីថាព្រះនាងសំភូលីលុះបានរួចអំពីអាសុលស៊ីមនុស្សហើយក៏បានត្រឡប់មកកាន់អាស្រមវិញដូចជាមេបក្សី3ខែកូនហើមកកាន់ត្រនំឬដូចជាមេគោមកកាន់ដំណើដែលមានកូនតូចទៅបាត់ហើយដូច្នោះឯងព្រះនាងសំភូលីរាជបុត្រីនោះជាស្រីមានយសការមិនឃើញព្រះស្វាមីដែលជាទីពឹងរបស់ខ្លួនក្នុងព្រៃក៏មានដួងព្រះនេត្រាស្រទន់ស្រវាំងដោយក្តៅស្រវាំងដោយកម្ដៅនៃសេចក្តីសោកទ្រង់ព្រះកន្សែងក្បែរអាស្រមនោះថាខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំដល់ពួកសាមណព្រាហ្មណ៍និងឥសីទាំងឡាយដែលមានការប្រព្រឹត្តបរិបូរណ៍ខ្ញុំសូមដល់នៅលោកជាទីពឹងខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំនៅពួកសីហៈខ្លាធំនិងពួកមរឹកដតីក្នុងព្រៃខ្ញុំសូមដល់នៅលោកជាទីពឹងខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំស្មៅវរឈើជាឱសថភ្នំនិងព្រៃទាំងឡាយខ្ញុំសូមដល់នៅលោកជាទីពឹងខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំនៅរបៀបផ្កាយក្នុងរាត្រីដែលមានពួរដូចជាផ្ការីជាព្រឹកខ្ញុំសូមដល់នៅលោកជាទីពឹងខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំនៅស្ទឹងឈ្មោះភគិរសីជាទីទទួលនៅស្ទឹងទាំងឡាយដែលហូរមកខ្ញុំសូមដល់នៅលោកជាទីពឹងខ្ញុំមិនឃើញព្រះរាជាបុត្រខ្ញុំសូមថ្វាយបង្គំនៅភ្នំហេមពាន្តជាស្ដេចភ្នំដ៏ប្រសើរខ្ញុំសូមដល់នៅលោកជាទីពឹងតើព្រះរាជាបុត្របាត់ទៅណាតាមពិតក្នុងគ្រានោះការដែលព្រះនាងសំភូលីយឺតយូរព្រះសុទ្ធិសេនក៏មានការសង្ស័យក្រែងព្រះនាងជាស្រីលេះឡោះនាំបរិដតីមកសម្លាប់ទ្រង់ទើបព្រះអង្គចេញពីបណ្ណសាលាចូលទៅពួនអាត្មានៅក្នុងគុម្ពព្រៃចំណែកព្រះនាងសំភូលីការដែលមិនឃើញព្រះស្វាមីដែលជាទីពឹងរបស់ខ្លួនក៏បរិទេវនីការរត់ទៅរត់មកក្នុងព្រៃនោះឯងព្រះនាងយំសំពះថ្វាយបង្គំដល់ពួកសាមណព្រាហ្មណ៍និងទេវតាជាដើមយកលោកជាទីពឹងថាបើលោកបានដឹងព្រះស្វាមីរបស់ខ្ញុំម្ចាស់នៅទីណាសូមលោកមេត្តាប្រាប់ដល់ខ្ញុំម្ចាស់ផងព្រះសុទ្ធិសេនទតប្រណិតឃើញព្រះនាងបរិទេវនីកាយ៉ាងនេះទើបទ្រង់ព្រះតម្រៃថានាងយំសោកសឹកសួររៀបរាប់ក្រៃលែងយ៉ាងនេះប៉ុន្តែយើងនៅមិនបានដឹងការប្រព្រឹត្តទៅរបស់នាងប្រសិនបើនាងធ្វើដូច្នោះប្រអាល័យពិតក្នុងយើងហើយហឫទ័យរបស់នាងនឹងបែកធ្លាយមិនខានយើងនឹងពិសោធន៍មើលនាងសិនរួចហើយព្រះសុទ្ធិសេនបានចេញទៅគង់ប្រថាប់នៅទ្វារបណ្ណសាលាព្រះនាងសំភូលីត្រហូយំទៅកាន់ទ្វារបណ្ណសាលាថ្វាយបង្គំព្រះបាទទានៃព្រះស្វាមីហើយទូលថាបបិទ្ធព្រះស្វាមីទ្រង់គុណដ៏ប្រសើរស្ដេចយាងទៅណាទើបតែយាងមកលំដាប់នោះព្រះសុទ្ធិសេនបានត្រាស់នៅព្រះគាថាសួរព្រះនាងត្រឡប់ទៅវិញដោយសេចក្តីថាណែព្រះរាជបុត្រីស្រីមានយសនាងមកក្នុងវេលាប្រលប់យប់ងងឹតណោះតើថ្ងៃនេះនាងបានជួបប្រទះនឹងអ្នកណាតើអ្នកណាទៅណោះដែលជាទីស្រឡាញ់របស់នាងជាងខ្ញុំ
លំដាប់នោះព្រះនាងសំពុទ្ធលាក៏បានក្រាបទូលព្រះស្វាមីថាបបិទ្ធព្រះស្វាមីថ្លៃវិស័យហើយការដែលខ្ញុំម្ចាស់បែបបានផ្លែឈើស្រេចហើយដែលត្រឡប់មកបានជួបនឹងអសលម្នាក់គេមានចិត្តស្រឡាញ់ចំពោះខ្ញុំម្ចាស់ចាប់ដៃខ្ញុំម្ចាស់ជាប់បើខ្ញុំម្ចាស់មិនព្រមតាមពាក្យរបស់គេទេគេនឹងស៊ីខ្ញុំម្ចាស់ជាអាហារវេលានោះខ្ញុំម្ចាស់សោកសៅនឹកដល់ព្រះស្វាមីតែមួយព្រះអង្គដោយការពោលនៅពាក្យដូចនេះថាយាកស៊ីនៅខ្ញុំដោយហេតុណាហេតុនោះមិនមែនជាទុក្ខរបស់ខ្ញុំទេក្រែងតែព្រះហឫទ័យនៃព្រះអយ្យបុត្ររបស់ខ្ញុំទៅជាប្រកាសដតីដោយហេតុណាហេតុនោះទើបជាទុក្ខរបស់ខ្ញុំដោយពិតការដែលព្រះនាងបានក្រាបទូលព្រះស្វាមីដូច្នេះហើយទើបក្រាបទូលនៅព្រឹត្តិការជាបន្តទៅទៀតបបិទ្ធព្រះស្វាមីថ្លន់ថ្លៃនៃខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់ត្រូវអាសល់នោះចាប់ទុកហើយការដែលមិនអាចឲ្យដោះលែងបានខ្ញុំម្ចាស់ក៏ប្រកាសរកទេវតាទន្ទេនោះឯងសកទេវរេត្រង់នៅវិជិរាវុធស្ដេចយាងមកប្រថាប់ឈរឲ្យដល់អាកាសគំរាមអាសល់ឲ្យដោះលែងខ្ញុំម្ចាស់ហើយចងដោយចំណងទឹកយកទៅលេងនៅរវាងភ្នំទី3ខ្ញុំម្ចាស់អាស្រ័យសកទេវរាយទៅបាននៃជីវិតត្រឡប់មកវិញព្រោះព្រះស្វាមីមេត្តាសូមព្រះស្វាមីមេត្តាជ្រាបផងចុះព្រះសត្តសេនត្រង់សន្តាប់រឿងរ៉ាវនោះហើយបានធ្វើពុតជាត្រាស់ថាណែព្រះនាងដ៏ចម្រើនរឿងនឹងចូលលើកទុកចោះប៉ុន្តែដួងចិត្តរបស់រាជប៉ុន្តែដួងចិត្តរបស់មេតុក្រាមលំបាកដែលនឹងរកការពិតបានណាស់ព្រោះថានៅក្នុងដែនដីនៃព្រៃហេមពាន្តមានព្រានមានតបោះមានវិជ្ជាធัวជាដើមច្រើនណាស់អ្នកណានឹងជឿចិត្តនាងបានហើយព្រះសត្តសេនបានត្រាស់នៅគាថាដែលមានសេចក្តីថាពាក្យសច្ចៈគេរកបានដោយក្រណាស់ក្នុងពួកស្រីចៅដែលជាអ្នកមានកលមាយាច្រើនភាវៈគឺការប្រព្រឹត្តរបស់ស្រីទាំងឡាយគេដឹងបានដោយក្រដូចជាការប្រព្រឹត្តទៅនៃត្រីក្នុងទឹកដូច្នោះឯងព្រះនាងសំពុទ្ធលាទ្រង់សន្តាប់ឬព្រះតម្រាស់នៃព្រះស្វាមីដូច្នេះហើយទើបទូលថាបបិទ្ធព្រះស្វាមីខ្ញុំម្ចាស់នឹងព្យាបាលព្រះរោគរបស់ព្រះអង្គដែលទ្រង់មិនជឿខ្ញុំម្ចាស់គឺខ្ញុំម្ចាស់នឹងប្រកាសនៅពាក្យពិតព្រះនាងមានព្រះសវនីហើយស្រេចក៏បានយកក្អមទៅដងទឹកមកចាក់ស្រោចលើព្រះសីសៈនៃព្រះស្វាមីធ្វើសច្ចកិរិយាប្រកាសដោយប្រកេថាដូច្នេះថាតថាមំសច្ចបាលេតោបាលយិសតិជេមមំយៈថាហង្គនេពិជានាមិអញ្ញាំងពយៈតរង្គតយាអេតេនសច្ចវៃជេនជាធិទេវូបសមតោខ្ញុំម្ចាស់មិនធ្លាប់ស្គាល់នៅបរដតីជាទីស្រឡាញ់ជាងព្រះអង្គយ៉ាងណាបើពាក្យរបស់ខ្ញុំម្ចាស់ជាពាក្យពិតយ៉ាងនោះមែនសូមសច្ចៈរក្សានៅព្រះអង្គទាំងរក្សានៅខ្ញុំម្ចាស់ដោយពាក្យសច្ចៈនេះសូមព្យាធិរបស់ព្រះអង្គស្ងប់រម្ងាប់បណ្ដាបទទាំងនោះតថាសាប់បណ្ឌិតក៏បីប្រកបចូលជាមួយនឹងបទនេះថាជេមមៈមានសេចក្តីអធិប្បាយថាខ្ញុំម្ចាស់ក្រាបទូលព្រះអង្គយ៉ាងណាបើជាសេចក្តីពិតរបស់ខ្ញុំម្ចាស់យ៉ាងនោះកាលបើដូច្នោះសូមសេចក្តីពិតជួយពិភាក្សានៅខ្ញុំម្ចាស់ទោះជាកាលឥឡូវនេះក្តីកាលតទៅមុខក្តីនឹងជួយពិភាក្សាសូម្បីក្នុងកាលអនាគតឥឡូវនេះសូមព្រះអង្គស្ដាប់ពាក្យរបស់ខ្ញុំម្ចាស់ចុះ
ការដែលព្រះនាងសម្ពុលាធ្វើនសច្ចកិរិយាយ៉ាងនេះហើយភ្លាមនោះរោគខ្លួននៃព្រះសត្វសេនក៏បានជាសះស្បើយតាន់ពេលប្រៀបបីដូចជាស្នឹមលង្ហិនដែលគេលាងដោយទឹកមួយជូរដូចឆ្នាំឯងទាំងពីរព្រះអង្គគាស្រស់ស្រួលគ្នានៅនឹងអាស្រមនោះ2-3ថ្ងៃទៀតបន្ទាប់ពីសះស្បើយនៅរោគហើយការដែលចេញចាកព្រៃទ្រង់មានដំណើរទៅដល់ក្រុងព្រះនសីបានចូលទៅអាស្រ័យនៅនឹងព្រះឧទ្យានព្រះរាជាទ្រង់ជ្រាបថាព្រះអរោះនិងព្រះសុនេសាវិលត្រឡប់ព្រះអង្គក៏ប្រញាប់យាងទៅកាន់ព្រះឧទ្យានហើយត្រាស់បង្គាប់ឲ្យលើកស្វេតឆ័ត្រថ្វាយព្រះរាជាបុត្រនិងឲ្យអភិសេកព្រះនាងសម្ភុលាទុកក្នុងដំណែងជាព្រះអគ្គមហេសីរួចហើយទើបយាងស្ដេចទៅកាន់ព្រះនគរចំណែកព្រះអង្គជាព្រះបិតាទ្រង់ព្រះភ្នោះជាឥសីព្រះឥសីបរមពោធិសាទ្រង់ព្រះភ្នោះហើយគង់នៅក្នុងឧទ្យាននោះឯងព្រះអង្គទ្រង់យាងទៅសោយចង្ហាន់នៅក្នុងព្រះឧទ្យានព្រះអង្គទ្រង់យាងទៅសោយចង្ហាន់នៅក្នុងព្រះរាជនិវេសជាប្រចាំនៅក្នុងព្រះជវាំងព្រះបាទសន្តិសេនក្រំតែបានព្រះជាទានតំណែងព្រះអគ្គមហេសីដល់ព្រះនាងសម្ភុលាតែប៉ុណ្ណោះដោយមិនមាននៅរាជសដោយមិនមាននៅរាជសក្ការៈអ្វីអ្វីផ្សេងទៀតឡើយហើយក៏មិនអាចហើយក៏មិនបានចំណូលព្រះハរតីអភិរមអ្វីអ្វីនឹងព្រះអគ្គមហេសីនោះដែរដោយទ្រង់រវល់តែអភិរមជាមួយនឹងពួកស្រីស្នំសន្ធឹកសន្ធាប់ដោយការអន់ព្រះハរតីជាមួយនឹងស្រីរួមព្រះរាជស្វាមីព្រះនាងសម្ភុលាក៏មានព្រះវរកាយស្លេកស្លាំងស្គាំងស្គមទៅជាមានរោគស្គមលឿងរូបរាងកាយប្រកបសុទ្ធតែសរសៃរវិមរវាមថ្ងៃមួយព្រះនាងបានយាងទៅកាន់សំណាក់ព្រះឥសីបរមពោធិសត្វក្នុងពេលដែលព្រះនាងទ្រង់យាងមកសោយក្នុងព្រះជវាំងដែលព្រះនាងមានបំណងនឹងបន្តបងនៅវិយោគសោកាព្រះនាងថ្វាយបង្គំអនសេរសាដល់ព្រះឥសីដែលសោយស្រេចហើយប្រថាប់ក្នុងទីដ៏សមគួរព្រះឥសីបរមពោធិសត្វការដែលទតប្រណិតឃើញព្រះនាងមានអន្ទ្រីសាងមងទើបត្រាស់ប្រគាថាសួរដោយសេចក្តីថាដំរីទាំងឡាយច្រើនប្រមាណ 7,000 មានអាវុធដែលយោធាប្រកបហើយទាំងពួកខ្មាន់ធ្នូ 1,600 នាក់តែងរសារទាំងយប់ទាំងថ្ងៃមនីនាងដ៏ចម្រើនតើនាងនៅឃើញពួកសត្រូវដូចម្តេចព្រះឥសីបរមពោធិសត្វត្រាស់សួរព្រះសុនេសាក្នុងសេចក្តីដែលថាណែនាងដ៏ចម្រើនក្នុងពេលដែលនាងមកពីព្រៃដែលព្រៃនោះគួរឲ្យរង្គាសមានភ័យដោយជំវិញប៉ុន្តែសរីរៈរបស់នាងមានវណ្ណៈចែងចាំងភ្លឺថ្លាឥឡូវនេះប្រែទៅជាស្គាំងស្គមស្លេកស្លាំងទាំងសម្បល់ហាក់ដូចជាកើតរោគលឿងស្គមនាងមានអន្ទ្រីសាងមកដល់ក្រៃលែងតើនាងភ័យខ្លាចក្នុងរឿងអ្វីព្រះនាងសម្ភុលាបានស្ដាប់នៅព្រះតម្រាស់នៃព្រះឥសីហើយបានក្រាបទូលថាបបិទ្ធព្រះរាជបិតាព្រះរាជបុត្ររបស់ព្រះអង្គទ្រង់មិនករុណាដល់ខ្ញុំម្ចាស់ដោយក្នុងការមុនឡើយព្រះនាងបានពោលគាថា5គាថាក្រាបទូលព្រះឥសីដែលមានសេចក្តីដូចតទៅព្រះស្វាមីឃើញពួកស្រីស្នំដែលតាក់តែងកាយមានសម្បុរស្បែកល្អដោយស្រតាប់ផ្កាឈូកមានចង្កេះរាវមានសម្លេងដូចហង្សទ្រង់ព្រះសណ្ដាប់នៅចម្រៀងនិងប្រគំដែលគេគួររាប់
របស់ស្រីស្នំទាំងនោះបបិទ្ធព្រះបិតាឥឡូវនេះព្រះស្វាមីរបស់ខ្ញុំម្ចាស់មិនប្រព្រឹត្តមករកខ្ញុំម្ចាស់ដោយការមនុស្សឡើយបបិទ្ធព្រះបិតាពួកស្នំនារីមានរូបល្អទ្រទ្រង់នៅប្រដាប់សម្រាប់រដោះជារបស់ធ្វើពីមាសតាក់តែងខ្លួនវិសេសណាស់ជាស្រីមនុស្សប៉ុន្តែហាក់ដូចជាទេពអប្សរជាទីត្រីអរនៃព្រះជាព្រះនាមសត្ថិសេនពួកនាងទាំងនោះមានរាងកាយតែដៀមិនបានជាខត្តយៈកញ្ញាតែងប្រឡំនៅព្រះជានោះបោះពុតព្រះបិតាប្រសិនបើឲ្យខ្ញុំម្ចាស់ចិញ្ចឹមព្រះស្វាមីដោយការស្វែងរកនៅផ្លែឈើក្នុងព្រៃដោយក្នុងការមុននោះទៀតហើយព្រះស្វាមីក៏បីរាប់អានខ្ញុំម្ចាស់ទាំងមិនមើលងាយខ្ញុំម្ចាស់ទេខ្ញុំម្ចាស់សុខចិត្តណាស់ព្រៃនោះពិតជាប្រសើរសម្រាប់ខ្ញុំម្ចាស់ជាងរាជសម្បត្តិក្នុងក្រុងពារាណសីនេះនារីណាកើតក្នុងត្រកូលស្ដុកស្ដំមានបាយនិងទឹកបរិបូរដែលគេចាត់ចែងល្អហើយជាស្រីមានគ្រឿងប្រដាប់ដ៏ស្អាតវិសេសតាក់តែងខ្លួនប្រកបដោយអង្គគ្រប់យ៉ាងតែមិនជាទីស្រឡាញ់របស់ស្វាមីការសម្លាប់ខ្លួនឲ្យស្លាប់របស់នារីនោះប្រសើរជាងការរស់នៅជាឃរវេសនោះទៅទៀតបើស្រីណាទល់ក្រកំព្រាមិនមានគ្រឿងប្រដាប់មានតែកន្ទេលជាគម្រប់ពីរប៉ុន្តែជាទីស្រឡាញ់របស់ស្វាមីស្រីនោះគឺពិតជាប្រសើរជាងស្រីដែលប្រកបដោយអង្គគ្រប់យ៉ាងតែមិនជាទីស្រឡាញ់របស់ស្វាមីការដែលប្រញាំងសំពុលាក្រាបទូលហេតុដែលនាំឲ្យស្គាំងស្គមស្លេកស្រាំងដល់ព្រះឥសីបរមពោធិសត្វដូច្នោះហើយព្រះឥសីជាបិតាបានត្រាស់បង្គាប់ឲ្យយាងព្រះរាជាមកការដែលព្រះរាជាស្ដេចយាងមកហើយព្រះឥសីទ្រង់ប្រកបដោយសេចក្តីករុណាត្រាស់ប្រទានអាវាតរំលឹកព្រះរាជាដូច្នេះថាណែសត្វសេនបុត្របិតាការដែលបុត្រមានរោគឃ្លងចូលទៅក្នុងព្រៃព្រះនាងសំពុលាបានតាមទៅប្រតិបត្តិបម្រើរហូតដល់តែរោគរបស់បុត្របានសះស្បើយដោយកម្លាំងនៃសេចក្តីស្មោះត្រង់និងការប្រកាសពាក្យពិតរបស់ខ្លួនក៏ជាការដែលជួយដល់បុត្រឲ្យបានតាំងនៅក្នុងរាជសម្បត្តិនេះឯងប៉ុន្តែបុត្របែរទៅជាមិនយកចិត្តទុកដាក់ចំពោះព្រះនាងវិញឡើយបុត្រធ្វើនេះមិនសមគួរទេតែបុត្រការប្រទូសរាយមិត្តនេះគឺជាអំពើបាបការដែលព្រះឥសីទ្រង់ព្រះរាជទាននៅព្រះអាវាតជាបន្តដល់ព្រះរាជបុត្ររបស់ព្រះអង្គទើបត្រាស់ព្រះគាថាដូច្នេះថាសុតុលភដ្ឋិបរិសាសៈយេហេតាផតតតិយាទុលភោយោហេតោចាហេតោចតេសីលវតោភរិយាចិត្តនិន្ទធម្មំចរៈសំភុលាយៈភរិយាណាដែលមានគុណទំនុកបម្រុងដល់បរិយជាស្វាមីភរិយានោះគឺជាស្រីដែលគេរកបានដោយក្រក្រៃលែងឯផស្ដាដែលមានគុណទំនុកបម្រុងដល់ស្រីជាភរិយាក៏រកបានដោយក្រក្រៃលែងដូចគ្នាដែរមនាលបុត្រជាធំជាងជនមហេសីរបស់បុត្រជាអ្នកមានគុណទំនុកបម្រុងដល់បុត្រផងជាស្រីមានសិលផងដូច្នេះបុត្រត្រូវប្រព្រឹត្តធម៌ចំពោះព្រះនាងសំពុលាក្នុងព្រះគាថានេះមានសេចក្តីអធិប្បាយថាស្រីដែលមានទំនុកបម្រុងមានចិត្តទន់ភ្លន់និងអើពើអាណិតអាសូរដល់បុរសដែលជាស្វាមីក្តីបុរសដែលជាស្វាមីមានការទំនុកបម្រុងនិងគុណគឺសេចក្តីល្អដែលស្រីជាភរិយាបានធ្វើមកលើខ្លួនហើយក្តីទាំងពីរចម្ពុះនេះរកបានដោយក្រក្រៃលែងចម្ពោះព្រះនាងសំពុលានេះមានគុណទំនុកបម្រុងដល់បុត្រផង
ដល់ព្រមដោយសិលផងព្រោះដូច្នោះបុត្រត្រូវប្រព្រឹត្តធម៌ចំពោះព្រះនាងត្រូវចេះនឹករលឹកដល់គុណរបស់ព្រះនាងហើយក៏បីមានចិត្តទន់ភ្លន់ញាំងចិត្តរបស់ព្រះនាងឲ្យស្រស់បោះឡើងព្រះរាជាអេសីទ្រង់ប្រទានព្រះអវាទដល់ព្រះរាជបុត្រយ៉ាងនេះហើយក៏បានក្រោកឡើងយាងទៅកាន់ការដែលព្រះរាជាអេសីជាព្រះជនកស្ដេចយាងទៅហើយព្រះបាទសោតិសេនបានត្រាស់បង្គាប់ឲ្យព្រះនាងសម្ពុលាចូលគាល់ហើយត្រាស់ថាណែនាងដ៏ចម្រើននាងចូលអត់ទោសដល់យើងដែលធ្វើខុសអស់ការរហូតមកមានប្រមាណប៉ុណ្ណេះចាប់តាំងពីថ្ងៃនេះទៅយើងនឹងប្រគល់នៅអិសរិយយសដល់នាងទាំងអស់រួចហើយទ្រង់ត្រាស់នៅប្រកេថាចុងក្រោយដូច្នេះថាសច្ចេតុវង្វិពលេលັດធភូកេអិសាវតនាអ្នករណងឧបេសេអហញ្ញចទេផតទេអិមេរិជកញ្ញាសពេវតេវជនការាភវិមេតិមនានាងសម្ភុរាដល់ចម្រើនប្រសិនបើនាងបាននៅភោគសម្បត្តិដល់ចរានហើយអាចឆ្លងនៅការហួងហែងបានដែលការហួងហែងនេះធ្វើឲ្យនាងចរណែនរហូតដល់ទៅចិត្តមរណៈយើងនឹងពួករាជកញ្ញាទាំងអស់របស់នាងនេះនឹងធ្វើតាមពាក្យរបស់នាងព្រះរាជាបានព្រះរាជាទាននៅភេទជាធំទាំងអស់ដល់ព្រះអគ្គមហេសីចាប់តាំងពីនោះមកទាំងពីរព្រះអង្គាបានថត់នៅក្នុងការព្រមព្រៀងគ្នាបំពេញបុណ្យកុសលមានទានជាដើមហើយស្ដេចទៅតាមយថាកម្មឯព្រះរាជអេសីធ្វើជានឹងអភិញ្ញាឲ្យកាត់ហើយក៏បានចូលដល់ព្រហ្មលោកព្រះបរមសាស្តាទ្រង់នាំព្រះធម៌ទេសនានេះមកហើយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែពេលនេះប៉ុណ្ណោះទេសូម្បីក្នុងជាតិមុនព្រះនាងមល្លិកាក៏គោរពចំពោះព្រះស្វាមីដោយគោរពទេវតាដែរហើយទ្រង់ប្រជុំជាដកថាព្រះនាងសម្ភុលាក្នុងក្រែនោះបានមកជាព្រះនាងមល្លិកាព្រះបាទសោតិសេនបានមកជាព្រះបាទក្រុងកោសលព្រះឥសីជាព្រះរាជបិតាបានមកជាតថាគតដូច្នេះឯងចាប់សម្ភុលាជាដកសូមអនុមោទនា